gave him one. Thank you.
ែក្រាំតែក្រាំវិញបងកូនក្រុមកាសាទៅគ្នាកាសាទៅគៀវហាក់ក្បាច់មួយថ្ងៃដល់ទៅហើយបន្តគឺដូចនេះតែប្រាក់អុកសេរីរបស់វិស័យ